ម្មភាពដាំស្រូវតាមជនបទបងប្អូនជួយមើលចាំមើលវគ្គក្រោយទៀតពេលស្រូវនេះដុះហើយខ្ញុំនឹងផុសឲ្យបងប្អូនមើលមួយទៀតរយៈពេលដែលធ្វើនេះរយៈពេលយូរដែលរាប់បានវាដុះទីសាស្ត្រនេះងាយបានជួបទេរឿងដាំស្រូវនេះខានយូរហើយទៅចង់បាត់អស់ហើយឥឡូវនេះចេកទេគឺថ្ងៃអើយឈប់ចង់ដាំចេះឥឡូវនេះគឺរំលឹកសារថ្ងៃកុំឲ្យភ្លេចចាំមើលវាល្អបានកម្រិតណាទីសាស្ត្រដាំចេះទីសាស្ត្រដាំចេះងាយៗទេគឺធ្វើអណ្ដៅរួចគឺដើរដាំស្រូវគឺយកស្រូវក៏ស្រូវដាក់តាមដាវរួចគឺលប់យ៉ាពេល7ថ្ងៃក្រោយស្រោនឹងមានលោកនេះដាំបានមកកណាត់ធំហើយនេះចាំមើលធ្វើណារួចទេដៃរឿងធំដែរអេចង្ការថ្មីនេះថ្មីសុតនេះឃើញសត្វតកល់ឈើនេះសង្ការនេះមកវាលសត្វឈើទៅទីខ្ញុំមានវាលហើយឡើយនេះចូលដល់សង្ការហើយ